Good morning. ឥឡូវនេះភ្ញាក់ហើយម៉ោងទៅ7ព្រឹកទេនៅស្រុកខ្មែរផ្កាអូគីដេនេះដាំតាំងពី2018ឥឡូវចូល6 7ឆ្នាំហើយនៅស្រស់ល្អរីកស្គុះស្គាយពេញនឹងហ្មងណាគឺល្អមែនតែនហើយបើដើមទទឹមនេះវិញបានដាំពីដើមដែរនៅមុខផ្ទះទទឹមក្រហមហើយនិងទទឹមសផ្លែល្អមែនតែន Okay ឥឡូវនេះដល់បាយថ្ងៃត្រង់ល្មមមានងាវមានពគានៅពិសេសជាងគេគឺទឹកគ្រឿងស្នាដៃអ្នកម្ដាយណែបកាកាផ្លោកបន្លែសណែអូយលក់គេឡើងខ្ចីលវសក់ទឹកមាត់ហើយបាយថ្ងៃត្រង់ហើយនាងខ្ញុំហើយនឹងក្រុមគ្រួសារក៏រៀបចំខ្លួនទៅដើរលេងទីក្រុងភ្នំពេញពេលនេះនៅតាមផ្លូវឆ្លៀតឈប់លេងនៅមុខវាំងបន្តិចព្រោះអីក្មេងៗគេចង់បាចំណីសត្វភាពលេងហ៎គេទៅពួកគាត់ចូលចិត្តឲ្យតែមកភ្នំពេញគឺអត់ដែលចោលទេក្មួយៗចូលចិត្តណាឲ្យបាចំណីសត្វភាពអីចឹងគឺគេសប្បាយអគេណាបន្ទាប់ពីឈប់លេងនៅមុខវាំងបាចំណីសត្វហើយក៏នាងខ្ញុំហើយនឹងក្រុមគ្រួសារនាំគ្នាទៅដើរលេងនៅទីផ្សារនៅជិតៗនឹងចឹងណានៅ Aeon មកដល់ផ្សារ Aeon និយាយទៅមនុស្សច្រើនមែនតែនចិត្តបន់ទៀនដល់ពេលចឹងគេដើរ shopping ច្រើនណាដើរផ្សារមើលអីវ៉ាន់ហើយទិញរបស់បានតិចតួចនិយាយទៅបានច្រើនទេហើយនិយាយទៅនៅនេះស្អីក៏មានដែរនៅ Aeon ហ្នឹងណាគឺមានបន្លែមាននិយាយទៅស្អីក៏មានដែរនៅទីនេះគឺសពគ្រប់បែបយ៉ាងតែម្ដងគឺសម្បូរសប្បាយតបមកក៏ទៅញ៉ាំអាហារ buffet នៅទីក្រុងដដែលទេគឺអត់មានទៅណាឆ្ងាយទេនៅជិតផ្ទះហ្នឹងហើយបងស្រីគាត់ចាត់ចែងម្ហូបអីចឹងណារបស់ណាត្រូវដករបស់ណាត្រូវទុកចឹងព្រោះអីតម្លៃដូចគ្នាមានរបស់ឆ្ងាញ់របស់អត់ឆ្ងាញ់ចឹងណាហើយក្មួយស្រីខ្ញុំគឺអត់ចោលទេទឹកលក់គេពី3មុខហ្នឹងគឺម្ទេសកប់ចូលចិត្តណាស់ហិលហេបងស្រីហើយអ្នកម្ដាយនិយាយទៅពេញមួយថ្ងៃហ្នឹងគឺវីដេអូមានតែប៉ុណ្្នឹងទេនិយាយទៅបាយថ្ងៃត្រង់នៅផ្ទះថ្ងៃឡើងចេញដើរលេងល្ងាចជាមួយបងប្អូនអ្នកម្ដាយក្មួយៗហើយមកញ៉ាំស៊ុបញ៉ាំអីដើរសារតិចតួចតែប៉ុណ្្នឹងទេវីដេអូបន្ទាប់គឺនៅទីក្រុងភ្នំពេញដដែល។